បាទជំរាបសួរបងប្អូនគ្នាបាទថ្ងៃនេះម៉ាស៊ីនរបស់យើងបានមកដល់ថ្មីទៀតបាទនេះបាទអញ្ចឹងមកដល់បានពីរកញ្ចប់ណាបាទនេះចាត់នេះមួយចាត់នេះមួយបាទពីរកញ្ចប់បាទអញ្ចឹងខ្ញុំរៀបចំបើកប្រអប់ជូនបងប្អូនដល់គ្នាបាទអញ្ចឹងនេះហើយម៉ាស៊ីននេះខ្ញុំបើកប្រអប់ទាំងយប់តែម្ដងណាដោយសារតែខ្ញុំរៀបចំដាក់ភ្ញៀវបាទអញ្ចឹងភ្ញៀវគាត់បានយកកក់លុយយកមួយគ្រឿងបាទហ្នឹងហើយអញ្ចឹងក៏អត់ផ្ញើលុយអស់ហើយអញ្ចឹងខ្ញុំរៀបចំបើកប្រអប់ជូនគាត់មួយបាទណាបាទដោយសារម៉ាស៊ីននេះខ្ញុំបើកតែមួយសិនទេដោយសារខ្ញុំប្រញាប់ដៃគាត់បាទ ចេញបើកប្រអប់ជូនបងប្អូនមើលតគ្នាបាទនេះនេះនេះមួយដែរណាបាទនេះផ្សិនមកដល់ថ្មីមួយដែរបាទហ្នឹងហើយនេះមួយទៀតណាបាទអញ្ចឹងភ្ញៀវក៏បានយកអឺយកនេះមួយបាទហ្នឹងហើយអញ្ចឹងខ្ញុំបើកប្រអប់ទាំងយប់បីតែចំផ្ញើជូនគាត់តែម្ដងបាទណាបាទហ្នឹងហើយបាទនេះបាទអញ្ចឹងនេះជាម៉ាស៊ីន TX 850បាទណាបាទតែភ្ញៀវគាត់និយមប្រើច្រើនបាទជាម៉ាស៊ីនប្រចាំតកូលបាទណាបាទនេះណាបាទនេះហើយនេះបាទអញ្ចឹងឈុតមានកាសបាទនេះកាសបាទណាបាទនេះកាសបាទហើយនេះថាសបាទ ចឹងបងប្អូនស្គាល់ច្រើនណាស់ TX 850បាទដោយសារម៉ាស៊ីននេះគឺមកជាប្រចាំតែម្ដងបាទអញ្ចឹងអាខ្ញុំបើកនេះមួយអញ្ចឹងបងប្អូនដែលចង់កំងចំទៅទិញណាសូមបងប្អូនទៅខ្ញុំផ្ទាល់បាទតែបានគឺធានាដល់ដៃបងប្អូន100 100ណាបាទហ្នឹងហើយនិយាយច្បាស់លាស់ជូនបងប្អូនបាទចាំបងទៅប្រើប្រាស់បាទហ្នឹងហើយនិយាយជូនបងប្អូនហើយអឺម៉ាស៊ីនគឺដល់ដៃបងប្អូនតម្លៃធានាធូរថ្លៃជូនបងប្អូនបាទនេះបាទណាបាទនេះបាទអញ្ចឹងនេះ TX 850បាទនេះបាទ តែភ្ញៀវគាត់និយមប្រើច្រើនហើយខ្ញុំដាក់ឲ្យភ្ញៀវជាប្រចាំត្រឹមម៉ាស៊ីននេះគឺស្រួលប្រើណាស្រួលប្រើស្រួលអឺតម្លើងបាទហើយអត់បាក់ប្រើទេអស់សិនមានតែប៉ុណ្ណេះទេបាទនេះយើងបើកបិទនេះបាទហ្នឹងហើយប៉ុណ្ណេះតើខ្ញុំតដាក់ថ្មទេបាទហ្នឹងហើយស្រួលប្រើម៉ាស៊ីននេះចឹងបងប្អូនគាត់អឺនិយមប្រើច្រើនបាទម៉ាស៊ីននេះគឺធូរថ្លៃហើយស្រួលប្រើទៀតបាទណាហ្នឹងហើយហើយស្រាប់បងប្អូនដែលអឺយកម៉ាស៊ីននៅខាងខ្ញុំបាទទៅណាបាទនេះខាងខ្ញុំបាទមានដាក់ថ្មនេះជូនបងប្អូនណាបាទនេះថ្មបាទ ថ្មនេះគឺប្រភេទថ្មសាកបាទថ្មសាកបាទណាគឺបងថ្មគឺប្រើបានយូរណាពេលថ្មល្អណាបាទថ្មសាកបាទនេះណាបាទអឺកម្លាំងទុកមានដល់ទៅ4100អាំពែបាទណានេះគឺខ្លាំងណាស់យើងសាកម្ដងយើងប្រើបានយូរបាទនេះបាទនេះរំសាកណាបាទហើយមានទាំងខ្សែសាកហើយមួយទៀតណាបាទនេះខ្សែសាកបាទ Type C បាទអញ្ចឹងនេះប្រភេទថ្មសាកយើងប្រើបានយូរថ្មនេះបាទអឺថ្មយើងទិញតាមផ្សារជាទូទៅយើងប្រើបានអត់ដល់មួយថ្ងៃទេតែថ្មយើងប្រើបាន2ទៅ3ថ្ងៃបាទថ្មនេះគឺប្រើបានយូរបាទណាបាទ ចឹងបងប្អូនដែលទិញម៉ាស៊ីនគឺខ្ញុំមានថ្មសាកនេះដាក់ជូនបងប្អូនណាបាទគ្រប់ម៉ាស៊ីននោះណាបាទហ្នឹងហើយអឺសម្រាប់បងប្អូនដែលចង់បានថ្មណាចង់ទិញថ្មចង់ទិញមកយកបន្ថែមដាក់ខាងខ្ញុំក៏មានលក់ដែរបាទតម្លៃធូរតែបាទហ្នឹងហើយនេះបាទខ្ញុំមានលក់ជូនបងប្អូនណាថ្មនេះបាទហ្នឹងហើយនេះបាទអញ្ចឹងខ្ញុំរៀបចំវិខ្ចប់ម៉ាស៊ីននេះដើម្បីផ្ញើជូនគាត់បាទនេះដោយសារភ្ញៀវគាត់ផ្ញើលុយមកអស់ហើយអញ្ចឹងខ្ញុំរៀបចំដាក់តាមរយៈបន្ថែមជូនគាត់បាទហើយបងប្អូនណាបាទ ចង់បងប្អូនដែលចង់ទិញណាចង់អាម៉ង់ណាសូមតាក់ទងមកខ្ញុំផ្ទាល់មកបាទអីវ៉ាន់គឺធានាដល់ដៃបងប្អូន100%ណាហ្នឹងហើយមិនបាច់ភ័យមិនប្រាំទេសម្រាប់អីវ៉ាន់មកធានាជូនបងប្អូនបាទហ្នឹងហើយចង់បងប្អូនណាតាក់ទងបងប្អូនណាឃើញវីដេអូរបស់ខ្ញុំបានណាសូមបងប្អូនណាកត់លេខខ្ញុំទុកទៅបងប្អូនឃើញវីដេអូខ្ញុំឃើញលេខនឹងទូរស័ព្ទនឹងក្រោមនោះហើយណាចង់បងប្អូនណាកត់លេខខ្ញុំទុកទៅដើម្បីថ្ងៃណាមួយបងប្អូនចង់កំងចង់ជិះទិញឬក៏បងប្អូនចង់ទិញចង់អីទៅដើម្បីច្បាស់លាស់ណាហ្នឹងហើយកុំឲ្យច្រឡំទៅលេខគេផ្សេងអីណាបាទហ្នឹងហើយចង់បងប្អូនតាក់ទងលេខខ្ញុំផ្ទាល់មកបាទ ក៏លេខទុកទៅដើម្បីស្រួលតាក់ទងមកថ្ងៃក្រោយបាទហ្នឹងហើយអញ្ចឹងប៉ុណ្ណឹងណាសូមរៀបញ៉ាំរៀបចំដាក់ជូនគាត់ដែរបាទអញ្ចឹងសូមអរគុណដល់ការខំអរគុណការជួយទិញបាទអរគុណបាទបងប្អូនតែជឿជាក់ទុកចិត្តមើលលើរូបខ្ញុំបាទណាបាទតែខ្ញុំជាទិញជារៀងរាល់ថ្ងៃបាទហ្នឹងហើយម៉ាស៊ីនបាទគឺខ្ញុំដាក់ឲ្យភ្ញៀវមិនដែលខានណាម៉ាស៊ីនបាទហ្នឹងហើយទាំងសេរីខ្ពស់សេរីទៀតសេរីចាស់សេរីសេរីថ្មីបាទគឺភ្ញៀវគាត់កំងជាប្រចាំតែម្ដងបាទណាបាទអញ្ចឹងខ្ញុំរៀបចំដាក់ជូនគាត់ណាបាទសូមអរគុណបាទនឹងសូម